ដូចជាប៉ូលីសទៅផ្ទះគាត់ឲ្យគាត់បាត់ដាក់ចម្រៀងគាត់កំពុងតែមានភៀវមានអីដូចជាថាយើងដាក់យើងកំពុងសុបាយក្នុងផ្ទះយើងសោះហេតុអីគេមកហាមប្រាមយើងមិនឲ្យយើងមានការសុបាយក្នុងផ្ទះរបស់យើងគាត់ដូចថាហើយណាមួយប៉ូលីសតែមកហ្នឹងគាត់គឺមានប្រើពាក្យគំរោះគំរើយហើយមានប៉ូលីសស្រីម្នាក់គេប្រើពាក្យគួរសមឡើយគាត់គេថាគាត់មានសំណួរពីរយ៉ាងថាមិនក៏ប៉ូលីសខ្លះឆ្កោងហើយហេតុអ្វីក៏យើងមិនអាចដូចថាមានការសុបាយក្នុងផ្ទះរបស់យើងដូចយើងតែយើងច្បាស់នឹងដែរបាទដូចយើងបាននិយាយពីដើមអញ្ចឹងលោកវ៉ាន់លោកក៏ស្របដែរថាមានមួយចំនួនទូចដែលគាត់គឺថាសម្ដីសម្ដៅរបស់គាត់គឺថាមិនសមរម្យសម្ដីសម្ដៅរបស់គាត់ប្រើជាមួយក្នុងសង្គមរបស់ផងយើងវាខុសគ្នានឹងប្រើក្នុងសង្គមរបស់ជនជាតិដែលមិនជនជាតិខ្មែរណាយើងអត់ចង់និយាយទេយើងគាត់និយាយជនជាតិមិនជនខ្មែរហើយចំណែកសិទ្ធិសេរីភាពដែលចង់សុបាយហ្នឹងគឺថាមានដូចគ្នាបាទជួនកាលទៅអ្នកជិតខាងហ្នឹងទូរស័ព្ទថាអូភ្លេងនឹងវាខ្លាំងប៉ូលីសអាចមកប្រាប់ថាអ្នកសុំបធោយសម្លេងឲ្យបិទបដោយគឺថាដូចវាគ្មានសិទ្ធិថាមកបិទសេរីភាពអញ្ចឹងសិទ្ធិសេរីភាពរបស់ផងយើងលោកលោកបើថាលោកអ្នកសុំបធោយសម្លេងពីព្រោះអីរំខានដល់អ្នកជិតខាងអានឹងអាចខ្ញុំជឿថាអាចតែឲ្យបិទនៅកម្មវិធីឬមួយក៏យើងនៅក្នុងផ្ទះសោះជួនកាលថាអ្នកជិតខាងហ្នឹងគាត់គឺថាក៏គាត់មិនសប្បាយចិត្តនឹងយើងប្រមាណណាបាទយើងធ្វើអីតិចក៏ហ្នឹងគឺថាជារឿងផ្ទាល់ខ្លួនទេវាមិនរឿងច្បាប់ទេបាទចង់បញ្ជាក់ថាតើនៅក្នុងទីក្រុងឡូនគេមានច្បាប់គេមានច្បាប់ដូចយ៉ាងនៅលិនគេមានច្បាប់ចាគេទំចែងស៊ីលីកុនសូលហ្នឹងគេចេញច្បាប់ប្រមាណឆ្នាំ3 4ឆ្នាំមុនគេថាបើសិនតើយើងយើងបើកចម្រៀងក៏ដោយយើងបើកមីក្រូអ្វីក៏ដោយនិយាយស្ដីក៏ដោយវាយើងដូចសំខាន់ដល់អ្នកដតីមានគេមកប្តឹងមិនចាំបាច់តែពេលព្រឹកពេលល្ងាចឬក៏ពេលថ្ងៃត្រង់ពេលយប់ស្មើណាតែមានគេប្តឹងយើងត្រូវតែបន្ថយដូចថាការនិយាយស្ដីក៏សំលេងចម្រៀងហ្នឹងបើតើបើយើងមិនព្រមដូចថាប៉ូលីសមកហើយយើងមិនព្រមដូចថាបើគេឲ្យយើងបន្ថយស្ដីខ្ញុំព្រមមិនបន្ថយតែពេលគេមកវិញម្ដងទៀតគេអាចមានសិទ្ធិដូចផាកយើង300ដុល្លារឬក៏យករបស់របរយើងឬក៏អាចប្តឹងយើងឲ្យទៅជួបតុលាការជាដើមបាទបើយើងខ្ញុំប្រឆាំងជាមួយគេគេមានសិទ្ធិចាប់យើងទៀតបើខ្ញុំអត់ច្បាស់អានឹងដែរលោកវ៉ាន់ក៏ប៉ុន្តែខ្ញុំដឹងថាយើងមាននួយអូតនិនបាទនួយអូតនិននួយអូតនិនហ្នឹងបានន័យថាយើងបើកចោះក៏ប៉ុន្តែកុំឲ្យវាហួសកម្រិតដើម្បីក៏រំខានដល់អ្នកជិតខាងអានឹងខ្ញុំដឹងតែអារឿងនេះថាពីនៃមកលើកទី1ឬមួយក៏លើកទី2មកត្រឡប់មកវិញពីនៃឬមួយក៏អីហ្នឹងខ្ញុំអត់ដឹងតែខ្ញុំអាចឆែកអានឹងហើយនឹងផ្ដល់នៅដំណឹងហ្នឹងមកលោក1 from ទាំងបងប្អូនយើងខ្ញុំសូមកាត់លោកនួនវាសនាថាបញ្ហាដែលសំខាន់បំផុតសម្រាប់សង្គមខ្មែរយើងហើយនឹងជាមួយនឹងអាជ្ញាធរអាមេរិកនឹងវាត្រង់ថានៅពេលដែលគាត់មកឲ្យយើងឈប់កុំឲ្យបើកអដែងមញ៉េឬស្អីខ្លាំងខ្លាំងហ្នឹងគឺបញ្ហាត្រង់តែអត្តន័យមួយឯងគឺគាត់មកដល់គាត់ប្រើភាសាដែលមិនគប្បីគាត់ជារបៀបការជាភាសាអង់គ្លេសគំរោះគំរើយបាទគំរោះគំរើយបាទចាស់ដាក់ចាស់ហើយអញ្ចឹងទៅដែលធ្វើឲ្យគាត់មានការខឹងសម្បាហើយខ្ញុំគិតថាបើសិនជាប៉ូលីសទាំងអស់ហ្នឹងភាកច្រើនហ្នឹងគាត់យល់អំពីវប្បធម៌របស់ខ្មែរយើងណាគាត់គួរតែប្រើភាសាដែលសមរម្យចំពោះខ្មែរយើងហើយជាពិសេសគឺចំពោះចាស់គាត់ប្រកាន់ណាហ្នឹងហើយយើងមានទូរស័ព្ទមួយចូលហ៎បាទសូមអញ្ជើញបាទសូមតបភ្ជាប់ទូរស័ព្ទផងបាទជំរាបសួរហេឡូសួស្តីបាទបាទសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅសូមបើកសំឡេងឲ្យលឺបន្តិចមកធីអត់លឺទេបើកសំឡេង speaker លើនេះទៅបាទបាទសូមមានប្រសាសន៍ជាថ្មីបាទបាទខ្ញុំជំនួសខ្ញុំចង់និយាយថាយើងកាឆ្លាតក្រុងដែលបង្កើតនឹងកម្មវិធីការងារសិក្សាព្រោះថាខ្មែរយើងឥឡូវអត់សូវមានការងារធ្វើដូចនេះគឺឆ្លាតក្រុងក្នុង mobile គឺ project នេះដូចជាបង្កើតថាប្រកបដោយ internet របស់ទទួលប្រព័ន្ធរបស់ការនៅម្ដុំឆ្លើយ airport Tom Street នៅម្ដុំវិរសិទ្ធិនេះតើទីក្រុង mobile នេះគឺមានបញ្ចូលនៅកម្មវិធីសម្រាប់ខ្មែរយើងដែលមានlicense
គឺជួយសុខានៅក្រុងលូវែលក្រៅពីអាមេរិកសរដូច្នេះយ៉ាងម៉េចដែរអាចមើលទៅយល់ទៅថាស្មារតីយើងអាចចូលប្រឡូកក្នុងការងារដែលជីវិតបង្កើតបានទេនៅទីក្រុងលូវែលនេះបាទពីដើមមកខ្ញុំអរគុណបាទពីដើមមកខ្ញុំដឹងថាសមាគមបងផងយើងសមាគមខ្មែរហ្នឹងមានលោកសេងលីកុងហើយនឹងសមាគមហ្នឹងគឺថាមានកម្មវិធីមួយដែលជួយដល់បងប្អូនយើងនេះខាងសំណងហ្នឹងឲ្យអាចគេថាចូលដេញថ្លៃណាទៅធ្វើការនៅ project ដែលបងមានប្រសាសន៍បាញ់មិញហ្នឹងគឺអាបតុនអីហ្នឹងណាអា project ហ្នឹងក៏ដល់ពេលក្រោយមកខ្ញុំដឹងថាថាវិការហ្នឹងគឺគេកាត់មិនមែនមកពីក្រុងទេគេកាត់ថាវិការហ្នឹងយើងស្នើសុំពីខាងក្រៅគេកាត់បាទកិច្ចការដែលពាក់ព័ន្ធនឹង Hamilton Canal ហ្នឹងអាបតុនហ្នឹង project ហ្នឹងគឺយើងត្រូវការអ្នកដែលដូចថាខាងសំណងហ្នឹងគឺត្រូវមានគឺ union UA ជាគេទៀតណោះបាទហើយក៏ប៉ុន្តែហ្នឹងខ្ញុំអត់ដឹងច្បាស់ទេបងតែខ្ញុំអាចថាអញ្ចេះថាខ្ញុំអាចសន្យាថាអញ្ចេះថាខ្ញុំនឹងឆែកជូនបងហើយអញ្ចឹងទៅគឺថាបងគឺថាជាអ្នកអាជីពរបស់បងខាងសំណងខាងអីហ្នឹងសូមបងតាក់ទងមកលេខរបស់ខ្ញុំមកឲ្យខ្ញុំនឹងស្អែកហ្នឹងខ្ញុំនឹងទូរស័ព្ទទៅតាក់ទងថាតើមាន project ណាដែលថាគេដាក់ bet ជ្រោអ្នកខាងសំណងហើយដើម្បីឲ្យបងមានសិទ្ធទៅតាក់ទងជាមួយគេឲ្យដេញថ្លៃតាមនឹងបានបាទហើយបាទអរគុណខ្ញុំសប្បាយចិត្តដែលខ្ញុំមានណាខ្មែរយើងនៅទីក្រុងលូវែលនេះបាននៅក្នុង office សាលាក្រុងលូវែលដែរដូចជាសង្ឃឹមថាយើងមានសម្លេងដើម្បីជួយឲ្យសាលាក្រុងហ្នឹងទៅគូដល់យើងព្រោះថាខ្មែរយើងក៏មានបច្ចេកទេសផ្សោផ្នែកការងារជាច្រើនដែរបាទបាទសំណងអីស្ពាននេះបាទអរគុណបងបាទអរគុណច្រើនហើយអស់លោកលោកស្រីប្រិមិត្តបើសិនជាអស់លោកលោកស្រីមានបំណងចូលរួមនៅក្នុងកម្មវិធីរបស់យើងមានសំណួរយ៉ាងណាក្តីសូមអញ្ជើញខលលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍បាទហើយនៅក្នុងពេលនេះផងដែរសូមអញ្ជើញលោកនួនវាសនាផ្ដាល់ជួយចែកជូនលេខទូរស័ព្ទរបស់លោកបានទេនៅក្នុងករណីដែលអស់លោកលោកស្រីប្រិមិត្តគាត់ចង់តាក់ទូរបាទមានតែលេខតែមួយលេខដៃបាទបាទហើយថាបើថាអណិតបើថាអាណិតម៉ោង10អីសុំសម្រាកកុំទូរស័ព្ទបន្ទាប់ពីម៉ោង10បាទហើយបាទសុំប្រាប់ហើយលេខរបស់ខ្ញុំលេខ9 7 8 8 3 9 9 9 6បាទ8 3 5 4 9 9 6បាទបាទហើយបន្ទាប់តទៅនេះខ្ញុំបាទសូមសួរសំណួរមួយទៀតហើយលោកវ៉ាន់យ៉ាងសួរហ្នឹងគេចង់សួរមែនទេបាទតែដូចជាបញ្ហាដែលយើងនិយាយបាញ់មិញហ្នឹងដូចថាឥឡូវយើងនិយាយថាប៉លីសប្រើពាក្យគំរោះគំរើយមិនចាំបាច់តែខ្មែរយើងគេថាពាក្យគំរោះគំរើយទៅលើបាទប្រជាជនទាំងតើលោកវាសនាអាចមានសិទ្ធយកបញ្ហាទៅនិយាយនៅកន្លែងសាលាក្រុងដើម្បីឲ្យមានដូចថាការផ្ដាល់ដំណឹងទៅដល់មេប៉ូលីសហើយមេប៉ូលីសនឹងផ្ដាល់ដំណឹងរហូតដល់អ្នកដែលធ្វើការនៅក្នុងនឹងផងបាទជាការយើងជាការទុកមុខឲ្យលោកនាយកប៉ូលីសហ្នឹងយើងអត់លើកទៅអង្គប្រជុំនៅក្រុមប្រឹក្សាក្រុងទេហើយយើងអាចលើកទៅ Public Safety Subcommittee ដើម្បីយើងពិភាក្សាគ្នាតែមុននឹងលើកទៅ Public Safety Subcommittee ហ្នឹងខ្ញុំអាចទៅជួបជាមួយលោកប៉ូលីសដើម្បីនិយាយពីរឿងដែលកើតមកយើងអត់និយាយពីរឿងបុកប៉ូលីសណាមួយពិតចំទេបាទនិយាយជាទូទៅគឺថាជាភាកច្រើនគឺថារឿងនេះកើតឡើងជាញឹកញយជាញឹកញាប់ហើយសូមលោកមេតាគឺថាស៊ើបរឿងនឹងផងហើយធ្វើយ៉ាងណាកុំឲ្យវាមានកើតឡើងច្រើនដងអញ្ចឹងបើថាឡើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអញ្ចឹងលើយើងអាចលើកទៅ Public Safety Subcommittee ដើម្បីឲ្យក្រុមហ្នឹងគឺក្រុមហ្នឹងក្រុមហ្នឹង consist ក្រុមហ្នឹងមានក្រុមប្រឹក្សាក្រុង3នាក់ខ្ញុំរូបខ្ញុំផ្ទាល់ហើយនឹងក្រុមប្រឹក្សាក្រុង2នាក់ទៀតដើម្បីលើករឿងនឹងមកពិភាក្សាជាទូទៅជាសាធារណៈជាវិបវរៈបាទជាវិបវរៈហើយយើងអាចបញ្ជូនទៅក្រុមប្រឹក្សាក្រុងទាំងមូលប្រឡាយដើម្បីនិយាយលោកអត់រឿងសំណួរដដែលផងដែរបាទគ្រាន់តែចាំបើឧបមាបងប្អូនយើងដូចជាថាមានការមិនសុខចិត្តដូចថាដោយសារដូចយើងប៉ូលីសស្តប់យើងអញ្ចឹងយើងអត់សប្បាយចិត្តដោយសារការគាត់ប្រាពាកសម្ដីឬក៏គាត់ដល់យើងមិនឯកភាពជាមួយទង្វើរបស់គាត់ហ្នឹងគាត់ចង់ថាណែប
្ដឹងពីប៉ូលីសហ្នឹងតើគេអាចទូរស័ព្ទមកលោកផ្ទាល់ប្រភេទចាស់ខ្ញុំជឿថាគេមិនតង់កន្លែងប៉ូលីសនិយាយជាមួយមេប៉ូលីសទៅគេថាបើយើងមានរឿងជាមួយប៉ូលីសយើងតង់កន្លែងប៉ូលីសដោយសារតែប៉ណ្ដឹងគ្នាគេដាល់ដាល់ម្ល៉េះគេថាសំណុំរឿងនោះវាមិនអាចជាយកជាសាច់ការប៉ុន្តែបើថាតាមបទពិសោធន៍របស់ខ្ញុំគឺគេយកជាសាច់ការរបស់យើងមានបញ្ហាជាមួយប៉ូលីសកតែប៉ណ្ដឹងមេប៉ូលីសនឹងទៅធ្វើសំណុំរឿងទៅតាមនឹងប៉ុន្តែបងប្អូនយើងភ័យច្រើនគាត់មិនសូវមានចំណឿខាងហ្នឹងគេថាបើយើងទៅប៉ណ្ដឹងប៉ូលីសមានរឿងមួយប៉ូលីសប៉ណ្ដឹងមួយប៉ូលីសគេថាវាអត់ដូចកុំគូសារគេមិនយកជាសាច់ការខ្ញុំឲ្យលោកទីហោលោកវ៉ាន់ផ្ទាល់ជាយូរឆ្នាំមកហើយបងប្អូនធ្លាប់ឮខ្ញុំក៏ធ្លាប់មានបញ្ហាហើយខ្ញុំធ្វើការឲ្យអគ្គមេធាវីតំបន់10ឆ្នាំប្លាយក្រោយមកហ្នឹងពីតែ10ឆ្នាំប្លាយមកកន្លងនេះក៏ខ្ញុំធ្វើការពាក់ព័ន្ធនឹងក្រសួងមានសមត្ថកិច្ចទាំងអស់ការឡើងចំពោះខ្ញុំម្ល៉េះហើយហ្នឹងបងប្អូនកុំឲ្យខ្ញុំជឿបងប្អូនថាមានការឡើងចំពោះបងប្អូនរឿងអស់នោះតែបើទីហោដូចលោកវ៉ាន់បាននិយាយបាញ់មិញអញ្ចឹងគឺថាប៉ូលីសឈប់អ្នកឈប់ជួបបងប្អូនពងបើកឡានហ្នឹងសម្ដីគំរោះគំរើយកុំតពេលនោះកុំតពេលនោះគឺថាចង់បាន license ខ្ញុំចង់បានអីខ្ញុំបញ្ជូនឲ្យអ្នកខ្ញុំយកទៅតនៅកន្លែងតឡាការទី1តនតឡាការតវ៉ាក្នុងរឿងនឹងទី2គឺថាបងប្អូនអាចបើថាខ្ញុំដឹងក៏ខ្ញុំអាចជួយសម្រួលជួយតាក់ទងទៅដើម្បីគឺថាលើយ៉ាងណាដូចខ្ញុំបាននិយាយអំបញ្ញមិញអញ្ចឹងគឺថាជួបជាមួយលោកមេប៉ូលីសណានាយកប៉ូលីសនិយាយពីរឿងហ្នឹងថារឿងហ្នឹងវាកើតឡើងមិនមែនម្ដងទេកើតឡើងចំពោះបងប្អូនជនជាតិភាគតិចហ្នឹងច្រាសដងហើយបាទបាទហើយខ្ញុំបាទបាទណារឿងថារឿងហ្នឹងគឺថាយើងឧបមាឥឡូវកើតឡើងទៅលើលោកម្ល៉េះនឹងយើងមិនចង់ឲ្យមានរឿងហ្នឹងដដែលកើតឡើងទៅលើអ្នកដទៃបងប្អូនខ្មែរម្ល៉េះហើយយើងគិតថាបើថាបងប្អូនមានបញ្ហាយើងយកបញ្ហាហ្នឹងមកនិយាយមកដើម្បីឲ្យគាត់យកទៅដោះស្រាយនៅកន្លែងសាលាក្រុងឬក៏ដោះស្រាយជាមួយមេប៉ូលីសកុំឲ្យមានរឿងហ្នឹងកើតឡើងទៅថ្ងៃក្រោយអាហ្នឹងយើងជួយគ្នាទៅវិញទៅមកបាទខ្ញុំចង់បន្ថែមទៅលើសំណួររបស់លោកវ៉ាន់ផងដែរហើយនេះគឺជាការពិសោធន៍ផ្ទាល់របស់ខ្ញុំតែម្ដងអញ្ចឹងបានជាខ្ញុំចេះតែសួរលោកនួនវាសនាថាប្រជាពលរដ្ឋយើងនៅពេលដែលជួបប្រទះនឹងរឿងយុត្តិធម៌រឿងគៀបសង្កត់អីចឹងក៏អត់ចង់ខកទៅកន្លែងប៉ូលីសទេប៉ុន្តែអានឹងជាការពិតមែនខ្ញុំមានរឿងមួយដែលកើតឡើងចំពោះខ្ញុំខ្ញុំនៅ Walgreens យើងហ្នឹងខ្ញុំបើកឡានតាម Walgreens ហ្នឹងហើយមានឡានអមេរិកម្នាក់គាត់ចតនៅលើអាកន្លែង fire ហើយចឹងណាអាកន្លែងដែលគេអត់ឲ្យចតហ្នឹងហើយឡានគាត់ឡាន truck ធំហ่ะហើយគាត់នៅពេលខ្ញុំបើកមកគាត់ថយមកបុកឡានខ្ញុំហើយដល់ពេលប៉ូលីសមកដល់ពេលប៉ូលីសហៅប៉ូលីសមកគេមានខ្មែរម្នាក់គាត់អ្នក call ណាគាត់ហៅប៉ូលីសមកដល់ប៉ូលីសហ្នឹងគាត់គ្រាន់តែមកដល់គាត់ថាអូខុស50ម្នាក់ណាហើយមុននឹងប៉ូលីសហ្នឹងមកឡានធំហ្នឹងគាត់មូចេញទៅផាកន្លែងផ្សេងហើយតែពូគាត់ដឹងថាគាត់ផាកខុសកន្លែងគាត់ចតខុសកន្លែងហើយដល់ប៉ូលីសនឹងមកគាត់និយាយចឹងហើយគាត់ទៅនិយាយជាមួយអាមេរិកកាំងសនោះគាត់អត់បានមកនិយាយមួយយើងទេគាត់ធ្វើរបាយការណ៍របស់គាត់យោងទៅតាមអាមេរិកកាំងនោះហើយដល់ពេលអញ្ចឹងទៅខ្ញុំបន្ទាប់ពីខ្ញុំទៅយករបាយការណ៍នឹងមកខ្ញុំឃើញវាដូចជាវាអត់សមណាបាទខ្ញុំក៏ខលទៅកន្លែងប៉ូលីសខ្ញុំខលទៅខ្ញុំជួបស្ត្រីម្នាក់ដែលជាអ្នក dispatcher ហើយខ្ញុំប្រាប់ឈ្មោះប៉ូលីសថាប៉ូលីសមួយនេះខ្ញុំចង់ជួបគាត់ហើយខ្ញុំចង់និយាយអំពីរឿងរបាយការណ៍នេះគាត់ក៏ផ្ទេរខ្ញុំនឹងឲ្យទៅជួបគាត់ប៉ុន្តែក៏អត់នៅទេខ្ញុំក៏ដាក់អាដែងផ្ញើសារខ្ញុំផ្ញើសារនៅម៉ាស៊ីនរបស់គាត់ហ្នឹងគាត់មិនដែរខលមកខ្ញុំវិញទេដូច្នេះនេះសរបញ្ជាក់ថាបើសិនជាមានបញ្ហាអញ្ចឹងកើតឡើងយើងទៅរកប៉ូលីសប្រហែលជាអត់បានប្រយោជន៍ដូចខ្ញុំអញ្ចឹងសេចក្តីរាយការណ៍របស់គាត់ហ្នឹងគឺថាមិនមែនជាភាពដែលគាត់ឃើញផ្ទាល់ទេគាត់ឮតែពីម្នាក់ម្ខាងទៀតគាត់បានទៅស៊ើបពីអ្នកម្ខាងទៀតម្ល៉េះហើយបើសិនណាយើងយកទៅក្តីក្តាំងគ្នានោះមិនមែនបានន័យថាគាត់ជាសាកសិជាក់ស្ដែងទេគាត់អត់នៅទីនោះទេម្ល៉េះហើយគាត់ទៅសេរីផត based on លោកកំពុងតែនិយាយបាញ់មិញអញ្ចឹងគឺថារឿងអស់នេះខ្ញុំរីករាយណាស់ដែលលោកវ៉ាន់គាត់បានមានប្រសាសន៍ថាអាទិត្យក្រោយនឹងនិយាយរឿងនេះយើងត្រូវនិយាយឲ្យលម្អិតថែមទៀតមិនមែនអាចថាប្រជុំយើងនិយាយពេលឥឡូវនេះចប់ទេបាទ4-10ដងតទៅមុខទៀតដើម្បីនិយាយឲ្យលម្អិតទីមួយបងប្អូនខ្មែរត្រូវដឹងសិទ្ធិសេរីភាពរបស់ផងខ្លួនបាទសិទ្ធិសេរីភាពរបស់ផងខ្លួនមិនមែនចង់បានអីច្រើនទេសូមបានឲ្យអ្នកគោរពសិទ្ធិរបស់ខ្ញុំផងបាទដឹងសិទ្ធិរបស់ខ្លួនហើយ
េលដែលគេបំពេញសិទ្ធិរបស់ខ្លួនថាត្រូវធ្វើយ៉ាងម៉េចឲ្យមានជំហានមានវិធីត្រូវតវ៉ាម្ល៉េះហើយនឹងគឺថាខ្ញុំរីករាយនឹងចូលរួមនៅពេលក្រោយៗទៀតហើយខ្ញុំរីករាយណាស់លោកវ៉ាន់ដែលថាកម្មវិធីរបស់យើងនឹងអាទិត្យក្រោយនឹងនិយាយពីរឿងនិយាយពីរឿងនេះថាគឹមមានតម្រូវការថែមទៀតមិនមែននិយាយនឹងដើម្បីថាយើងនិយាយថាតយើងតវ៉ាឬមួយក៏តិទៀនទេគាត់ថាយើងនិយាយដើម្បីឲ្យបងប្អូនស្គាល់សិទ្ធិរបស់បងខ្លួនការពីសិទ្ធិរបស់បងខ្លួនតែប៉ុណ្ណោះឯងបានម្ល៉េះហើយខ្ញុំរីករាយនឹងចូលរួមពេលក្រោយក្រោយទៀតពីរឿងនេះព្រោះយើងត្រូវនិយាយលម្អិតពីរឿងនេះដើម្បីទីមួយបងប្អូនខ្មែរត្រូវស្គាល់សិទ្ធិរបស់បងខ្លួនបានបាទហើយយើងនៅសល់ប្រហែលជា6នាទីទេបើសិនជាអស់លោកលោកស្រីប្រិមិត្តមានបំណងចូលរួមសូមអញ្ជើញខលលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍បាទហើយខ្ញុំបាទសូមរំលឹកផងដែរថាចាប់ពីសប្តាហ៍ក្រោយទៅគឺខែកក្កដាទី2 July 2 យើងនឹងមានកម្មវិធីរបស់យើងនឹងមាន2ម៉ោងហើយចាប់ពីម៉ោង7ទៅម៉ោង9យប់បាទហើយនៅប៉ុស្តិ៍លេខ95បាទសូមទូភ្ជាប់ទូរស័ព្ទមួយទៀតមកបាទសូមអរគុណហើយសូមមានប្រសាសន៍តែម្ដងទៅយើងមានពេលតិចណាស់បាទចាសូមខ្ញុំកូនស្រីរបស់ខ្ញុំមានរឿងដោយលោកពូកុំនិយាយមិនហ្នឹងបាទអឺប្លីងហ្នឹងក៏ប៉ែននេះហើយទៅឡានពូនោះឈប់ទៅឡានពូនខ្ញុំឈប់អញ្ចឹងអឺវាឡានពីក្រោមទួលទៅបុកឡានអាកូនយើងហ្នឹងក៏ទៅឈប់ទៅវាឈប់ទៅវាត្រូវចុះក្រោមទួលវាត្រូវឈប់ហើយគេគេទៅឡានក្រោមទួលទៅបុកឡានពូនខ្ញុំឈប់នៅលើណាហើយឡានកូននឹងខូចច្រើនជាងឡានវាហងហើយដល់ពេលអញ្ចឹងទៅអាពីស្វែងនេះនឹងវានិយាយគេដឹងថាមិស្រីមួយខាងនោះតែនេះវាអត់មិននិយាយមួយកូនខ្ញុំទេវានិយាយជាមួយគ្នាវាស្វែងនេះដល់ដូច្នេះខ្ញុំសូមអរលោកគ្រូគិតគូរពីប៉ូលីសនឹងខ្លះផងទៅបាទខ្ញុំព្រោះអាយុទៅធំឲ្យប្រជាជនខ្មែរយើងច្រើនណាបាទខ្ញុំយល់ថាករណីរបៀបនឹងដូចជាករណីខ្ញុំក៏ដោយករណីគាត់ក៏ដោយគឺមានច្រើនចំពោះខ្មែរយើងណាបាទដូច្នេះយើងត្រូវរមជ្ឈបាលយ៉ាងណាដើម្បីយើងជួយគ្នាដើម្បីជួយគ្នាបានលុះត្រាតែយើងចូលរួមគ្នាយើងដើម្បីរករិះរោគមជ្ឈបាលបាទហើយដូចថាបើមានបញ្ហាអញ្ចឹងដូចថាបើអ្នកណាមិនសប្បាយចិត្តនឹងទាំងធ្វើតែគេធូរមកលើយើងអាចយើងនៅស្រុកនេះយើងអាចតតងទៅលោកវាសនាទៅដើម្បីប្រាប់ឲ្យគាត់ថាខ្ញុំមានបញ្ហាជាមួយអ្នកនេះតែគេរំលោភមកលើថាសិទ្ធិផ្ទាល់ខ្លួនរបស់ខ្ញុំឬក៏បំពានលើករណីណាមួយយើងអាចតតងមកគាត់បាទឥឡូវសុំទូរស័ព្ទចុងក្រោយយើងអស់ពេលហើយណាបាទទូរស័ព្ទចុងក្រោយសុំជើញបាទលើកភ្ជាប់ខ្សែទូរស័ព្ទមក Hello បាទសូមអញ្ជើញបាទ Hello បាទបាទសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅ Hello លឺហើយបាទលឺសូមអញ្ជើញបាទខ្ញុំសូមអរគុណលោកវេស្ណានួនបាននិយាយពីរឿងប៉ូលីសណាខ្ញុំអរគុណយ៉ាងច្រើនធ្វើម៉េចឲ្យបានប៉ូលីសនឹងច្បាយនៃការប៉ូលីសគេដឹងថាកូនចៅវាធ្វើពីម៉េចសូមជួនណាប្រវាយនៃគេអត់ដឹងទេអាយលោកវិស្នានហ៊ុនបញ្ជូនពាក្យទាំងអស់ហ្នឹងទៅដល់ចៅហ្វាយនាយគេផងបាទសូមអរគុណបាទសូមអរគុណដែលបានជួយរកការតទៅក្រោយនឹងយើងនឹងនិយាយបានខ្វះខ្វាយជាងហ្នឹងបាទអាហ្នឹងយើងនិយាយពាក់ព័ន្ធនឹងរឿងប៉ូលីសបាទបាទឥឡូវយើងនៅសល់ប្រហែលជា4នាទីទេហើយសូមឲ្យលោកវិស្នាធ្វើការរំលឹកឬក៏ផ្ដាំផ្ញើអ្វីដល់សហគមន៍របស់យើងប្រជាពលរដ្ឋរបស់យើងបាទពាក់ព័ន្ធរឿងសង្គមរបស់ផងយើងនឹងគឺយើងរាល់ទៅថ្ងៃអង្គារយើងមានក្រុមប្រឹក្សាក្រុងប្រជុំតែដោយស្ថានរដូវក្តៅគេប្រជុំពីអាទិត្យម្ដងហើយអញ្ចឹងទៅក្រុមប្រឹក្សាក្រុងប្រជុំនឹងជួនកាលទៅប្រធានបទខ្លះប្រធានបទខ្លះនឹងគឺថាយើងគួរបងប្អូនខ្មែរនឹងចូលរួមតែពាក់ជាពិសេសពាក់ព័ន្ធនឹង public safetyតែថ្ងៃមុខខ្ញុំគម្រោងចេះថាខ្ញុំបារម្ភពីរឿងក្មេងៗរបស់ផងយើងជាពិសេសនៅក្នុងរដូវខែនៅខែតិចអញ្ចឹងទៅគឺថាយើងថាវិការដែលខ្ញុំបាននិយាយពីដើមហ្នឹងពីរឿងថាវិការប្រចាំរដ្ឋប្រចាំក្រុងយើងហ្នឹង311លានផ្លាយហ្នឹងគឺមានថាវិការមួយចំនួនសម្រាប់ជួយ After School Program
ជាពិសេសហ្នឹងនៅក្បែរផ្ទះលោកចិនផ្ទាល់បាទមូរីស្គូលហើយនឹងស្ទឹកក្លូសចាប់ដើមនៅសាលាទាំងពីរនោះពីព្រួយដើម្បីឲ្យបងប្អូនខ្មែរកូនខ្មែរនឹងចូលរួមឲ្យបានច្រើនជាជាងនឹងគ្នាហេងអោហេងអោនៅតាមផ្លូវតាមអីចឹងណាបាទចូលរួមទៅគេជួយនៅខាងមេរៀន homework អីចឹងទៅហើយក៏មានកន្លែងលេងរបស់កូនចៅរបស់បងយើងហើយរឿងពាក់ព័ន្ធនឹងរឿងក្រសួងមានសមត្ថកិច្ចហ្នឹងគឺខ្ញុំដឹងថាមានបញ្ហាកើតឡើងជាញឹកញាប់នៅក្នុងសង្គមរបស់ផងយើងជនជាតិភាគតិចហ្នឹងប្រហែលហ្នឹងគឺថាទៅថ្ងៃមុខខ្ញុំចង់ថានឹងកោះហៅអង្គប្រជុំមួយដ៏ធំដើម្បីឲ្យបងប្អូនខ្មែរចេញទៅបញ្ចេញយោបល់របស់ខ្លួនអ្វីដែលខ្លួនជួបនៅជួបប្រទេសទន្ទឹមនឹងក៏ខ្ញុំសូមជាបញ្ចប់ហ្នឹងដល់ម៉ោងហើយបាទខ្ញុំសូមអរគុណលោកទាំងពីរហើយនឹងបងប្អូនទាំងអស់ដែលបានជួយរៀបចំនៅកម្មវិធីនេះជាពិសេសបងរិទ្ធីបាទហើយនឹងជួបបងប្អូននៅពេលក្រោយទៀតបាទហើយសូមអរគុណដល់វត្តមានរបស់លោកនួនមេស្នានេះគឺជាកិត្តិយសសម្រាប់ទទួលចូលសម្លេងខ្មែរអមេរិកាំងដែលបានលោកមកចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយយើងសង្ឃឹមថានឹងជួបគ្នាសាជាថ្មីម្ដងទៀតនៅពេលក្រោយបាទអរគុណលោកវត្តមានបាទអរគុណច្រើនបាទហើយសូមរំលឹកផងដែរដល់អស់លោកស្រីទូទស្សនិកជនជាទីមេត្រីចាប់ពីសប្ដាហ៍ក្រោយទៅគឺយើងមានកម្មវិធី2ម៉ោងពីម៉ោង7ទៅម៉ោង9យប់ហើយនៅប៉ុស្តិ៍លេខ95បាទបាទនៅក្នុងពេលនេះផងដែរដោយសារអស់ពេលវេលាហើយទូទស្សនសម្លេងខ្មែរអមេរិកាំងសូមគោរពលាតែប៉ុណ្ណេះសិនហើយសូមអរគុណរីត្រីសួស្ដីបាទអរគុណលោកវឌ្ឍនាខ្ញុំបាទ